ិត្តស្រីដូចគ្នាបើគេឈប់ដៃពីទ្រង់អើពុកប្រឆ្ងាយពីកូនប្រពន្ធប្រវត្តស្វាមីនាងអើយបើចិត្តកត់សារជាថ្មីកុំលងមាននៅពេញដៃហេតុអ្វីនាងមិនស្នើI'm not afraid to die.